ដោយទាកាលខ្ញុំតាមណាទងនមស្ការចំពោះរតនត្រ័យដោយជ័យគោរពនឹងទងរឹកចំពោះព្រះវិញ្ញាណខាន់និងវិញ្ញាណខាន់នៃឧបការីជនគ្រប់ក្រុមឡងដែលមានគុណបំណាច់ចំពោះក្នុងគង់ជាតិនិងប្រពុទ្ធសាសនាទងខ្វាយគង់ចំពោះបរិយគុណប្រពុទ្ធាតែជាប្រជាធិបតេយ្យគុំប្រតង់តាំងពីអ្នកជាតិចិត្តប្រវិញ្ញាជាតិប្រមេតនរងជាអធិរាជនៃសម័យប្រឡងយោធានេះដែលមួយលើដោយប្រតិគុណប្រតង់ណាគុំប្រងក្នុងគណៈមន្ត្រីតង់ក្រុមទាំងប្រតិគុណប្រតង់ណាដែលជាគណៈមេប្រយោគនឹងអរុបសម្រាប់ព្រះជាតាលោកគ្រូអ្នកគ្រូទាំងឡាយដែលជាគណៈមេប្រយុទ្ធក្នុងឱកាសសម័យប្រឡងមាសឆ្នាំជួបឧត្តរតរាជ2564លោកពេលនេះនឹងឃើញថាការងារទាំងឡាយដែលយើងបានបំពេញក្នុងសម័យប្រឡងឆ្នាំនេះនឹងបានសម្រេចជាស្ថាបករលោកតេការតម្រង់យកបន្ទុកសម្រាប់តម្រង់ដើម្បីនឹងថាជាប់រឹងជាប់ប្រមាណអង្គអង្គណាលើការរៀនពោះលេខនេះគឺថាលោកវាក្រោយប៉ុន្តែថ្ងៃនេះទៅដល់ការរៀនប្រែតាមអភិរាជរាយការណ៍កែប្រែការណ៍នេះដោយលើកបានធ្វើសម្រាប់ព្រោះរាល់អង្គហើយនេះជាការប្រឹងប្រែងរួមរបស់ព្រះគុណរបស់ណាព្រះអង្គនឹងលោកគ្រូអ្នកគ្រូទាំងឡាយដែលបានចូលអបពីប្រទេសទីចិត្តអបពីសមាជិកអបពីគណៈជំនាញរបស់ផងគ្រួតរបស់ផងអង្គដូច្នេះបណ្ដាពេលវេលានេះយើងគួរតែប្របាយវិជ្ជាអបអរគ្រប់គ្នាព្រោះថាបន្តានេះយើងខ្ញុំពិតឬមុននោះដូចជាបានពិតតែឆ្នាំនេះយើងបានបើកស្នាក់ធានរបស់បណ្ដាប្រងទេដោយលើកឃើញថាដូចជាអបរងនឹងលោកណាគ្រប់បាល់តាក្នុងឬប្រយោគនេះក៏បានមានការបង្រៀនឬរយោឯកគោលដៅនឹងអាចតរលោកនេះថាយើងមិនស្មានដល់ឡានទៅប្រងទៅជួបមកដល់ហើយបើកទីតាររបស់មកដល់ប្រងនេះប្រាយទៅប្រាយទៀតបន្តបន្តការគូវាជាពិសេសគឺថាបានសម្បានយើងបានបំពេញការងារនេះតាមទំនៀមទម្លាប់តឆ្នាំហើយគេរៀបចំការយុគគូពីការយុគប្រឹងប្រែងទាំងគណៈបំពេញតគណៈសមាជិកការជំនាញការទីតាក៏ដូចជាជំនួសវាគ្នាក្នុងខេត្តឬនៅបានគូពីក្នុងការរំលោភការពេញផ្លាច់ហើយបើប្រឆាំងនេះរៀបបាន
យើងមានតែជាក្នុងព្រះអរមានរបបនោះបើតាថាយើងបំរុងបើប្រឡងតែយើងក៏បានចម្រាញ់វាថាក៏យើងនិយាយនេះយើងបានធ្វើពីការរួចហើយបានពីមុនបានជាមុនមកដើម្បីនឹងថាពីតាដល់ពុទ្ធលោកការងារមួយចំនួនដែលយើងប្រអនុវត្តក្នុងព្រមគ្រឹះកម្មទានyeah
មិន
ឹមតែជាប្រយោជន៍ចំពោះទៀតប៉ុណ្ណោះទេចាត់ទុកតែជាការរៀនបំពេញផលដោយសេចក្តីត្រាស់ត្រាររបស់អង្គនេះរៀនបានជាការសប្បាយការយល់នេះមានអ្វីដែលអាចបំពេញបានព្រោះមនុស្សតរដល់ចាស់ចំពោះតែនេះដល់ហើយយើងគ្រប់គ្នាតរនៅអាយុពីតាទៀតនៅកាលណាមកទៀតក្នុងតំណែងមកក្នុងតំណែងគណៈកម្មាធិការបង្កើតតាមតែលោកតាគូប្រែលោកជំនាញអំណរគុណអំណរគុណតាមពីរោទៀតអរគុណលោកទៀតអបតាឡាគប្រអងបាទគឺគុណអនិច្ចាជាសាទរ ប្រកេតផលដែលជគុណ